ខ្ញុំយល់ឃើញថារដ្ឋាភិបាលធ្វើអនុក្រឹត្យនឹងដើម្បីឈប់ការទប់ស្កាត់មិនអោយស្ត្រីខ្មែរឬបរិសខ្មែរការបរទេសហ្នឹងគឺជាការប្រសើរចាពួកវិមុនខ្ញុំលឺថារដ្ឋាភិបាលមិនអោយធ្វើអញ្ចឹងវាមានការប៉ះពាល់ដល់សិទ្ធិរបស់ ប្រជាពលរដ្ឋធ្វើបាត់តែខ្ញុំយល់ឃើញថារដ្ឋាភិបាលមានគំនិតល្អណាស់គឺចង់ទប់ស្កាត់កុំឲ្យមានអំពើជួញដូរប៉ុន្តែដល់លោកហាមឃាត់មិនឲ្យរៀបអាពាហ៍ពិពាហ៍វាទៅជារំលោភទៅលើសិទ្ធិរបស់ប្រជាពលរដ្ឋខ្មែរប៉ុន្តែឥឡូវដល់លោកធ្វើអញ្ចឹងគឺត្រឹមត្រូវដូចជាករណីមួយដែលយើងរកឃើញនៅខេត្តសៀមរាបជាដើមចាកាលពីប្រហែលឆ្នាំមុនយើងឃើញថាជនម្នាក់នឹងរៀបអាពាហ៍ពិពាហ៍ជាមួយស្ត្រីខ
pung tep like natchet lam bay bang crab, rumugo, look bang bang nơi umper chuin do, a manu nơi Cambodia, chibi sassa training good money. Young eyed some ta too much hours a training. ជុលពីរឿងអភិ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 នឹងទីមួយយើងរៀបចំអភិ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 នៅប្រទេសយើងហើយមានអេតាស៊ីវិលផងណាចុះតាមផ្លូវច្បាប់ហើយទី២ត្រូវទៅរៀបចំអភិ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 តាមច្បាប់របស់ស្វាមីយើងឧទាហរណ៍ថាស្ត្រីខ្មែររៀបចំអភិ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 ជាមួយបុរសកូរ៉េឧទាហរណ៍ណាចាអញ្ចឹងយើងត្រូវទៅឬក៏សន្តានទូតកូរ៉េដែលនៅប្រចាំប្រទេសកម្ពុជាយើងហ្នឹងយើងទៅនិយាយមួយស្ថានទូតថាយើងចង់រៀបអភិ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 តាមច្បាប់របស់កូរ៉េ ឬក៏យើងទៅប្រទេសគេនោះរៀបចំអាពាហ៍ពិពាហ៍នោះក៏បានដែរចា៎ហើយដើម្បីបានធ្វើអញ្ចឹងធ្វើអញ្ចឹងព្រោះអីដល់ពេលណានាងទៅជាមួយស្វាមីនាងទៅដល់កូរ៉េសម្បត្តិអាពាហ៍ពិពាហ៍របស់នាងដែលរៀបចំនៅស្ថានទូតឬក៏រៀបចំនៅប្រទេសនោះច្បាប់របស់ប្រទេសកូរ៉េនោះទទួលស្គាល់ថានាងជាភរិយាស្របច្បាប់មានមេត្រា 6 ដែលចែងថាដើម្បីរៀបអភិភិភិជាមួយនឹងប្រជាពលរដ្ឋខ្មែរសម័យខ្លួនបរទេសជនបរទេសនោះត្រូវបំពេញបែបបទនៅក្រសួងការបរទេស ទី 3 គឺបញ្ជាក់ភាពនៅលីវឬពោះម៉ាយអញ្ចឹងបានន័យថាលីវក៏ដោយពោះម៉ាយក៏ដោយតើឲ្យមានការបញ្ជាក់ពិតប្រាកដថាខ្លួនឯងប្រកាសជាលីវឬពោះម៉ាយឬមេម៉ាយចាចេញដោយសមត្ថកិច្ចនៃប្រទេសសម័យរបស់ខ្លួនជនបរទេសលិខិតបញ្ជាក់សុខភាពចេញដោយសមត្ថកិច្ចនៃប្រទេសសម័យរបស់ខ្លួនជនបរទេសលិខិតកោលទោសចេញដោយសមត្ថកិច្ចនៃប្រទេសសម័យរបស់ខ្លួនជនបរទេសលិខិតបញ្ជាក់អំពីមុខរបរពិតប្រាកដរបស់សម័យខ្លួនជនបរទេសដែល
ហើយទៀតថានៅប្រទេសកូរ៉េហ្នឹងមានសន្តានទូតខ្មែរទេបើមានអាសយដ្ឋាននៅកន្លែងតាណារោគអាសយដ្ឋានគ្រប់មុខដល់យើងទៅរោគសន្តានទូតយើងទៅប្រាប់ថាខ្ញុំឈ្មោះនេះឈ្មោះនេះមានរៀបអាពាហ៍ពិពាហ៍មកជាមួយបរិសនេះអាសយដ្ឋានខ្ញុំនៅកូរ៉េកន្លែងតាណីហើយយើងយកទៅទេលីហ្វូនយកអីបោះសន្តានទូតយើងបើយើងមានការយើងទេលីហ្វូនឲ្យសន្តានទូតយើងជួយហ្នឹងមជ្ឈបាយមួយមជ្ឈបាយមួយទៀតអាច សូមឲ្យអង្គការមិនមែនរដ្ឋាភិបាលនៅប្រទេសកម្ពុជាហ្នឹងមុនចេញទៅសូមថាតើមានដៃគូនៅនោះទេព្រោះដោយអង្គការលីកាដូមានដៃគូនៅប្រទេសកូរ៉េមាននៅថៃវ៉ាន់មាននៅសិង្ហបុរីប្រទេសទាំងអស់អញ្ចឹងត្រូវយកអាសយដ្ឋានហ្នឹងទៅហើយទៅដល់ត្រូវឲ្យមានទូរស័ព្ទដៃមួយមានការអីភ្លាមយើងទូរស័ព្ទឲ្យអង្គការមិនមែនរដ្ឋាភិបាលគេជួយ